ផ្លែធ្នោតធ្នោតធម្មជាតិអូធម្មជាតិហើយមើលមកថងប៉ុន្មានទីទេ10000អត់ទេទីនេះ1 3500មកក៏រញោមផ្លុករសជាតិប្រហែល3000ហ្នឹងចាត់សាច់ហ្មងណាអានេះមានអបកស្រាប់ក៏មានលោកតាហើយយកអបកសាច់មកផាសេអូធ្នោតធម្មជាតិញោមអានេះដល់ពីបកសាច់ញោមមកឃើញជាងយើងនេះមិនបបាក់ចិត្តលោកតាលោកតាជួយយកមកចកោមចឹងឲ្យកណា8000ណាតាអត់ទេថ្មមិនមានអីទៅមួយបានហើយ1 3000 3000ណានេះប្រែ3000ហ៣មកចកោមមិនផ្លែ1 2 3 4 5 5ផ្លែហ្នឹង5ផ្លែកណាលក់នេះ10ក្រោយ6000អូតែចឹងធម្មជាតិមែនចឹង6000ហ្នឹងវាមករៀលខ្លះមករៀលបន្តិចបងសុខសบายញោមគណៈលោកផនផនគណៈមិនលោកណាសាក់មើល